ស្រីណងគេច្រឡំថាជួយអ្នកថើបគេមានណាយកអាទូរស័ព្ទនៅដៃហ្នឹងគប់ចំក្បាលជួយនឹងពកក្បាលបងប្អូនអត់ទេដល់ជួយទៀនដល់ពាន់ឡាបងប្អូនអើយចប់ហើយពេលនេះ អីគេមិញ ឡើងទៅទៅមកថើបខ្ញុំ ជួយពើមថើបអា អីពើមថើបមិនអញឲ្យថើបមិនណា អូអញពើមមកអេឯងមិនថើបគេចាជួយឯង ខ្ញុំមិនថើបទេ បងបានថើបមិនគេថាថើបខ្ញុំ មិនខ្ញុំគាត់តែខ្ញុំសោះសោះមកថើបខ្ញុំ ឆ្កែថើបអាចេះថាអញអញពើមថើបហ្នឹង ហើយគេឆ្កែ មានឆ្កែមកណានេះមានតែឯងហ្នឹង ខ្ញុំដឹងអីហ្នឹងម៉ានវាចោតខ្ញុំ ច្រឹកអញតែមិនជួយអ្នកយក អូអត់មានអ្នកយកស្រីចេះខ្វះឯងតែមកមិនឯងយកគេនេះមើលមុខអើយ ពើម អេជួយម៉ែនិយាយចឹង អត់ណូជាតិដល់ថើបគេ អញចង់ថើបអី ជួយនេះបីស្រីហ៎ មួយអូនចកាលេងឈួតឈួតចឹងហ៎ ហើយនេះឈួត ណើបណើបមិនហ៎ តាណាទៅដល់ចាណែ គេមិនថើបឯណាណោះ នេះ ថើបថ្ពាល់ទៀត ខ្ញុំបានថើបឯងម៉ាន អូឯងយ៉ាតែគេចាប់ដឹងឲ្យជួយ ប្តឹងខ្ញុំអត់អត់ខ្វល់ទេខ្ញុំមិនថើបតែស្រីណងឲ្យចូលដឹងឯងវ៉ាឯង អត់យកទេ អត់យកទេ អត់ យកឯងមែន ចេញទៅឈប់ អឺ ឈប់មក ជួយ មើលនេះមុខគេនឹងស្គមគេមិនយកឲ្យជ្រូក អឺ ថាខ្មៅ ចាប់បាទហើយឥឡូវកាត់មិនមកជួយឡើវាថើបមកសើចឹង ខ្ញុំប្តឹងវាឲ្យទៅខ្ញុំ ញ៉ាក់ខ្វល់ឯងបាត់ដល់ សុំទោសគេហើយឯង ខ្ញុំអត់យកទេត្រូវឲ្យខ្ញុំជន់ទាំងវាអត់យកអត់យកទេ ជួយហើយថើបគេហើយអត់យកឯងត្រូវទួខុសត្រូវឯង ហ្នឹងហើយត្រូវទួខុសត្រូវ តែអញបានថើបទេ បានថើបដល់ច្បាស់ចាស់ បាស់ចាស់ខ្មោច នៅហ្នឹងនៅទីនេះឯងមិញហ្នឹង មិញខ្ញុំថាដើរទៅទប់ទឹកឯងរឿងអញយកច្រឡំឯង អញមិនយកច្រឡំឯង អញដឹងអីទេ សុំទោសគេហើយឯងកុំឲ្យរឿងកាន់ធំ ខ្ញុំសុំទេ សុំទោសលឿនអឺថៃមែន នេះជួយថើបគេ មកខ្ញុំថើបតា អើហើយបើចង់ឯងជន់ដឹងបែកបែក អូចប់ហើយស្រីណង ស្រឡាញ់គេម្នាក់ឯងបានបងចកា អេអញណាស្រឡាញ់គេ ឥឡូវស្រីណងអ្នកខុសឲ្យសុំទោសប្រូជួយវិញ អញអញសើចិត្តវិញ អញជួយចេះសុំទោសហ៎ យ៉ាជួយប្តឹងវិញចោតគេ ដឹងដឹងអត់ ចេះជួយឯងប្តឹងអត់ហ៎ ចេះប្តឹងភាពបរោះគេមិនចេះប្តឹងញ៉ៃញ៉ៃ អញវិញបាយខ្ញុំទៀតម៉ែ ហ្នឹងចោតប៉ះជួយជួយអត់ប្តឹង ចោតប៉ះខ្ញុំហេងណា សូមស្វាគមន៍មកកាន់ Fafa Joker លេងកំសាន្តទាំងមានទំនុកចិត្តជាមួយនឹងវេទិកាមួយដែលកំពុងពេញនិយមជាងគេនៅអាស៊ីសមាជិកថ្មីដាក់ប្រាក់ភ្លាមនឹងទទួលបានការថែមជូន 100% ពី Fafa Joker និងមានការថែមជូនកាដូអនុស្សាវរីយ៍ជាច្រើនដូចជាអាវយឺតអាវកីឡាឆាតនិងរង្វាន់ជាច្រើនទៀត Fafa Joker គឺជាពិភពកម្សាន្តដ៏សម្បូរបែបមានហ្គេមជាង500ប្រភេទផ្សេងផ្សេងគ្នាដូចជាកីឡាបាការ៉ាតមន់ជុលបៀខ្មែរនិងហ្គេមជាច្រើនទៀតហើយមិនត្រឹមតែប៉ុណ្ណោះសម្រាប់សមាជិកថ្មីមានត្រឹមតែ1ដុល្លារអាចលេងកម្សាន្តបានដោយសេរីពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍សូមតាក់ទងលេង Telegram ខាងក្រោមវីដេអូនេះសូមអរគុណ។